ម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានខានជួបគ្នាយូរហើយឥឡូវមានពេលដើម្បីនឹងចែករំលែកសេចក្តីស្រឡាញ់ពីអង្គព្រះយេស៊ូវគ្រីស្ទដល់អស់លោកអ្នកបងប្អូនជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំមានមេរៀនមួយដែលមានចំណងជើងថាចូលបម្រើដោយអ្វីដែលយើងមានចូលបម្រើដោយអ្វីដែលយើងមានសេចក្តីពិស្ដានៅក្នុងចំណងជើងថ្ងៃនេះគឺមាននិយាយនៅក្នុងព្រះគម្ពីរអង្គសាវតាខ្សាត់ខ្សែទី1ចំពុក17ខ8ដល់ខ16នៅក្នុងចំពុក17ខ8ទៅដល់ខ16មានសរសេរយ៉ាងដូចនេះថានោះព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកបង្គាប់លោកថាចូលក្រោកឡើងទៅឯសរតាជាទីក្រុងរបស់ពួកស៊ីដូនអាស្រ័យនៅទីនោះវិញចុះអញបានបង្គាប់ស្ត្រីមេម៉ាយម្នាក់នៅទីនោះឲ្យចិញ្ចឹមឯងដូច្នេះលោកក៏ក្រោកឡើងទៅឯក្រុងសរតាកាលបានទៅដល់មាត់ទ្វារក្រុងហើយនោះឃើញមានស្ត្រីមេម៉ាយម្នាក់កំពុងតែរើសរំកាច់ឈើលោកក៏ហៅនាងថាសូមយកទឹកក្នុងផ្ដិលមកឲ្យខ្ញុំផឹកបន្តិចកាលនាងកំពុងតែទៅយកទឹកនោះលោកក៏ស្រែកផ្ដាំថាសូមយកនំប៉័ងបន្តិចមកឲ្យខ្ញុំផងតែនាងឆ្លើយថាខ្ញុំស្បត់ដោយនៅព្រះនាមព្រះយេហូវ៉ាជាព្រះនៃអ្នកដ៏មានព្រះជន្មរស់នៅថាខ្ញុំគ្មាននំប៉័ងឡើយខ្ញុំគ្មានមួយដុំឡើយមានតែម្សៅមួយក្តាប់នៅក្នុងខាប់និងប្រេងបន្តិចបន្តួចនៅដបប៉ុណ្ណោះដែលណែមើលណែខ្ញុំកំពុងតែរើសរំកាច់ឈើពីនេះដើម្បីចូលទៅចំអិនសម្រាប់ខ្ញុំនិងកូនយើងនឹងបរិភោគតែប៉ុណ្ណោះរួចស្លាប់ទៅតែអេលីយ៉ាប្រាប់នាងថាកុំឲ្យខ្លាចឡើយសូមទៅធ្វើដូចជាអ្នកបានថាចុះតែសូមធ្វើនំយ៉ាងតូចមកឲ្យខ្ញុំជាមុនសិនរួចសឹមធ្វើសម្រាប់អ្នកនិងកូនអ្នកចុះត្បិតព្រះយេហូវ៉ាជាព្រះនៃសាសន៍អ៊ីស្រាអែលទ្រង់មានព្រះបន្ទូលដូច្នេះថាម្សៅក្នុងខាប់នោះនឹងមិនដែលផុតទៅហើយប្រេងក្នុងដបក៏មិនដែលរលួសឡើយដល់រាប់ដល់ថ្ងៃដែលព្រះយេហូវ៉ានឹងបង្អុសភ្លៀងមកលើផែនដីដូច្នេះនាងក៏ធ្វើក៏ទៅធ្វើតាមបង្គាប់របស់អេលីយ៉ារួចទាំងនាងនិងលោកព្រមទាំងកូននាងគ្រប់គ្នាបានបរិភោគតមកជាយូរថ្ងៃតែម្សៅក្នុងខាប់នោះមិនដែលអស់ទៅហើយប្រេងក្នុងដបក៏មិនចេះរលួសឡើយដូចជាសេចក្តីដែលព្រះយេហូវ៉ាបានមានព្រះបន្ទូលដោយសារអេលីយ៉ាអរគុណបងប្អូនខ្ញុំសូមលើកនិទានរឿងមួយនៅជនបទដាច់ស្រយាលមានគ្រួសារមួយដែលមានទ្រព្យធនធូរធារជាងអ្នកផងទាំងឡាយថ្ងៃមួយឪពុកពោះម៉ាយម្នាក់នេះគាត់បានប្រម៉ែប្រមូលយ៉ាងសម្ងាត់នៅទ្រព្យសម្បត្តិរបស់គាត់ទាំងប្រមាណហើយគាត់យកទ្រព្យទាំងអស់នោះទៅលក់បន្ទាប់មកគាត់បានយកលុយទៅទិញមាសយ៉ាងសន្ធឹកហើយគាត់បានយកមាសទាំងអស់នោះទៅកប់លាក់ទុកនៅក្រោមដើមឈើចាស់មួយដើម
ដែលស្ថិតនៅខាងក្រោយសួនច្បារក្បែរជើងភ្នំគាត់ក៏បានត្រឡប់មកផ្ទះវិញក៏ចាប់តាំងរៀបចំគម្រោងការដើម្បីប្រគល់មាសនោះទៅឲ្យកូនដែលកតញ្ញូនិងកូនដែលស្មោះត្រង់ជាងគេបំផុតនៅក្នុងចំណោមកូនប្រុសទាំង3នាក់របស់គាត់ក្នុងរយៈពេលដែលគាត់កំពុងតែរៀបចំផែនការនោះកូនប្រុសទាំង3នាក់របស់គាត់ក៏បានបង្កើតកូនម្នាក់មួយម្នាក់មួយនៅថ្ងៃមួយគាត់សម្រាកនៅលើគ្រែស្ថិតក្នុងស្ថានភាពជាមនុស្សដែលមានជំងឺធ្ងន់ធ្ងរគាត់បានហាមាត់យ៉ាងថ្នមថ្នមប្រកបដោយសំឡេងញ័រញ័រនិយាយហៅទៅកាន់កូនថាកូនអើយឥឡូវនេះអញខ្សោយកម្លាំងណាស់ហើយនឹងមើលទៅដូចជាអញរស់នៅមិនបានយូរប៉ុន្មានទៀតទេដូច្នេះហើយចូលឯងយកកូនដែលឯងទើបតែបង្កើតបាននោះមកយកវាទៅកប់នៅក្រោមដើមឈើចាស់មួយដើមដែលនៅក្រោយភ្នំនោះទៅហើយយកទឹកដោះដែលកូនឯងកំពុងបើនោះមកឲ្យអញផឹកវិញបើធ្វើដូច្នេះក្រែងអញមានកម្លាំងឡើងវិញបន្តិចចូលទៅឲ្យលឿនឡើងអញស្លាប់ឥឡូវហើយឆាប់ទៅកូនប្រុសច្បងនៅត្រឹងនឹងថ្កល់ក្នុងចិត្តគិតថាការដែលឲ្យមនុស្សចាស់ស្លាប់ប្រសើរជាងតើខ្ញុំត្រូវសម្លាប់កូនរបស់ខ្ញុំដែលខ្ញុំកំពុងស្រឡាញ់ហើយដែលជាកូនមួយមានតម្លៃខ្ពស់ជាងមាសទៅទៀតនោះដើម្បីនឹងទៅជួយឪពុករបស់ខ្ញុំដែលគាត់ជាមនុស្សចាស់ជរាចិត្តស្លាប់ហើយឬអីគិតរួចហើយកូនច្បងនោះក៏បានរុញទ្វាររត់ចេញទៅក្រៅទាំងមានសេចក្តីកំហឹងមួម៉ៅនៅក្នុងចិត្តហើយឪពុកក៏បានហៅកូនទី2មកម្ដងក៏បាននិយាយទៅកូនទី2ដូចដែលគាត់បាននិយាយទៅកូនទី1ដែរកូនទី2ក៏បាននិយាយដូចនេះដែរថាលោកឪពុកលោកជាអ្នកមានគុណបង្កើតខ្ញុំមកថែមទាំងចិញ្ចឹមខ្ញុំឲ្យធំដឹងក្តីលោកពិតជាអ្នកមានគុណដល់រូបខ្ញុំខ្លាំងណាស់ខ្ញុំមានដួងចិត្តសែនក្តុកក្តួលចំពោះលោកឪពុកពិតមែនប៉ុន្តែលោកឪពុកអើយខ្ញុំមិនអាចសម្លាប់កូនដែលជាទីស្រឡាញ់របស់ខ្ញុំបានទេហើយកូនទី2នោះក៏បានលាឪពុកព្រមទាំងដើរចេញទៅក្រៅបាត់ទៅពេលនោះឪពុកក៏បានហៅកូនប្រុសពៅមកហើយក៏បាននិយាយទៅកាន់កូនពៅនោះដូចពីដែលគាត់បាននិយាយជាមួយនឹងពួកបងបងដែរកូនពៅក៏បានយំសោកស្រណោះស្រណោកយ៉ាងខ្លាំងហើយនិយាយទៅកាន់លោកឪពុកថាសូមលោកឪពុកមេត្តាអត់ទោសឲ្យកូនអកតញ្ញូម្នាក់នេះផងដែលកូនមិនបានដឹងពីស្ថានភាពជំងឺរបស់លោកពុកដែលคล้ายទៅជាធ្ងន់ធ្ងរបែបនេះខ្ញុំនឹងធ្វើតាមពាក្យសម្ដីរបស់លោកឪពុកគ្រប់យ៉ាងបន្ទាប់ពីនិយាយជាមួយនឹងឪពុករួចហើយគាត់ក៏បានលាឪពុកត្រឡប់ទៅផ្ទះវិញពេលនោះគាត់បានមើលមកកូនរបស់គាត់ក៏មើលឃើញថាកូនកំពុងតែដេកលក់យ៉ាងសុខស្រួលដោយអត់ទ្រាំមិនបានគាត់ក៏យំអស់មួយសន្ទុះគាត់បានសម្រេចចិត្តហើយក៏បានជួបកូនឡើងទៅលើភ្នំជាមួយនឹងប្រពន្ធរបស់គាត់បន្ទាប់មកក៏ចាប់ដើមជីកណ្ដៅដែលនៅក្រោមដើមឈើដែលឪពុកបានប្រាប់នោះពេលជីកបានបន្តិចក៏មានលឺសំឡេងចម្លែកអ្វីមួយយ៉ាងហើយគាត់បន្តជីកទៅទៀតក៏ឃើញមាសយ៉ាងធំលេចមកចំពោះមុខរបស់គាត់
ឪពុកគាត់បានតាមមើលស្ថានភាពរបស់កូនពៅនៅក្នុងព្រៃក៏បានចេញមកចិត្តហើយនិយាយថាអញបានស្គាល់ចិត្តឯងច្បាស់ហើយនេះជាគម្រោងការរបស់អញទេដើម្បីលបងលោមើលពួកឯងរាល់គ្នាហើយអញបានមើលឃើញថាក្នុងចំណោមបងប្អូនឯងគឺមានតែឯងម្នាក់គត់ដែលជាកូនអកតញ្ញូព្រមទាំងស្មោះត្រង់នឹងអញអញគ្មានឈឺជំងឺអ្វីឡើយហេតុនេះចូលឯងនឹងប្រពន្ធព្រមទាំងកូនយកមាសទាំងអស់នេះទៅហើយព្យាយាមរស់នៅឲ្យបានល្អចុះអរលោកអ្នកបងប្អូនជាទីស្រឡាញ់និងរាប់អានដូចគ្នានេះដែរស្ថានភាពជីវិតរស់នៅប្រចាំថ្ងៃរបស់យើងវាមានសំខាន់ដូចគ្នាទៅនឹងរឿងដែលខ្ញុំបាននិទានអំបញ្ញតាព្រះជាម្ចាស់មានពេលវេលាមួយដែលទ្រង់នឹងសូមអ្វីមួយឬក៏សូមអ្វីច្រើនពីពួកយើងម្នាក់ម្នាក់តើហេតុអ្វីបានជាទ្រង់សូមពីពួកយើងតើព្រះអង្គគឺជាព្រះដែលមានការខ្វះខាតឬអីតើព្រះអង្គគឺជាព្រះដែលក្រីក្រឬអីបានជាព្រះអង្គមកសុំអ្វីពីយើងចម្លើយគឺទេទ្រង់មិនមែនជាព្រះដែលក្រីក្រទ្រង់មិនមែនជាព្រះដែលខ្វះខាតហើយទ្រង់មិនមែនជាព្រះដែលអត់មានអ្វីនោះទេមិនមែនយ៉ាងដូច្នោះឡើយការដែលព្រះទ្រង់សូមពីយើងនោះគឺក្នុងគោលបំណងដើម្បីឲ្យយើងអាចទទួលបាននូវព្រះពរដើម្បីឲ្យព្រះទ្រង់អាចប្រទាននូវព្រះពរថែមទៀតដល់យើងគ្រប់គ្នាដល់យើងគ្រប់គ្នាមានរឿងមួយនៅក្នុងព្រះគម្ពីរយូហានជំពូក4ខ3ដល់ខ15ដែលមានសរសេរយ៉ាងដូចនេះថានោះទ្រង់ជាងក៏ចេញពីស្រុកយូដាត្រឡប់ទៅឯស្រុកកាលីលេវិញហើយទ្រង់ត្រូវតែយាងកាត់ស្រុកសាម៉ារីដូច្នេះទ្រង់យាងទៅដល់ក្រុងមួយនៅស្រុកសាម៉ារីហៅថាស៊ូខាជិតដីដែលលោកយ៉ាកបបានឲ្យដល់យូសែបជាកូននៅទីនោះក៏មានអណ្ដូងយ៉ាកបដូច្នេះព្រះយេស៊ូវទ្រង់ក៏អស់កម្លាំងដោយសារយាងមកក៏គង់នៅមាត់អណ្ដូងនោះពេលនោះប្រហែលជាថ្ងៃត្រង់ហើយមានស្ត្រីសាសាម៉ារីម្នាក់មកដងទឹកហើយព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់នាងថាសូមឲ្យខ្ញុំផឹកផងព្រោះពួកសិស្សទ្រង់បានទៅផ្សារអស់ដើម្បីនឹងរកទិញស្បៀងអាហារស្ត្រីសាសាម៉ារីនោះក៏ទូលថាលោកជាសាសយូដាម្ដេចឡើយក៏លោកសូមទឹកខ្ញុំពីសាដែលខ្ញុំជាស្ត្រីសាសាម៉ារីដូច្នេះនេះត្បិតសាសយូដាមិនដែលប្រកបនឹងសាសសាម៉ារីទេព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថាបើសិនជានាងបានស្គាល់អំណោយទាននៃព្រះនិងអ្នកដែលនិយាយនឹងនាងថាសូមឲ្យខ្ញុំផឹកផងនោះនាងនឹងបានសូមពីអ្នកនោះវិញរួចអ្នកនោះនឹងឲ្យទឹករស់ដល់នាងស្ត្រីនោះក៏ទូលទ្រង់ថាលោកម្ចាស់លោកគ្មានអ្វីនឹងដងទេហើយអណ្ដូងក៏ជ្រើផងដូច្នេះលោកបានទឹករស់នោះពីណាមកតើលោកធំជាងយ៉ាកបជាអាយុកោយើងខ្ញុំដែលឲ្យអណ្ដូងនេះមកយើងខ្ញុំហើយទាំងខ្លួនលោកកូនចៅនិងហ្វូងសត្វរបស់លោកក៏បានផឹកផងឬអីព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយថាអស់អ្នកណាដែលផឹកទឹកនេះនឹងត្រូវស្រេកទៀតតែអ្នកណាដែលផឹកទឹកខ្ញុំឲ្យនោះនឹងមិនស្រេកទៀតឡើយទឹកដែលខ្ញុំឲ្យនឹងត្រឡប់ជារន្ធទឹកនៅក្នុងអ្នកនោះដែលផុសឡើងដល់ទៅបានជីវិតអកលជានិច្ចស្ត្រីនោះក៏ទូលទ្រង់ថាលោកម្ចាស់អើយសូមឲ្យទឹកនោះមកខ្ញុំផងដើម្បីកុំឲ្យខ្ញុំស្រេកឬមកដងនៅទីនេះទៀត
ឲ្យលោកអ្នកបងប្អូនជាទីស្រឡាញ់គោរពរាប់អានព្រះជាម្ចាស់មានពេលវេលារបស់ទ្រង់ដែលទ្រង់នឹងធ្វើការសូមអ្វីមួយពីយើងក្នុងគោលបំណងដើម្បីប្រទានពរបន្ថែមទៀតមកដល់យើងគ្រប់គ្នាបើសិនជាយើងស្ដាប់បង្គាប់និងជឿលើព្រះជាម្ចាស់នៅពេលនេះយើងនឹងទទួលបាននូវព្រះគុណយ៉ាងច្រើនពីព្រះជាម្ចាស់ព្រះជាម្ចាស់មានព្រះបន្ទូលថាចូលថ្វាយដង្វាយមួយភាគ10ដើម្បីឲ្យទ្រង់នឹងប្រទានលើទ្រព្យសម្បត្តិរបស់យើងប៉ុន្តែមិនមែនដោយសារព្រះជាម្ចាស់ទ្រង់ខ្វះខាតអ្វីដែលត្រូវប្រើប្រាស់នោះទេគឺដើម្បីនឹងផ្ដល់ប្រពោជាច្រើនទៀតមកដល់ជាអាមែនបើមើលទៅក្នុងព្រះបន្ទូលនៅថ្ងៃនេះអេលីយ៉ាដែលជាបាវបម្រើរបស់ព្រះជាម្ចាស់គាត់បានរងទុក្ខវេទនាដែលគ្រោះរាំងស្ងួតអស់រយៈពេល3ឆ្នាំ6ខែគឺដើម្បីឲ្យគាត់បាននាំយកនូវព្រះគុណដើម្បីគាត់បាននាំយកនូវព្រះពររបស់ព្រះជាម្ចាស់ទៅចែកឲ្យដល់ស្ត្រីនៅក្រុងសារតាហើយឲ្យគាត់បានប្រាប់នឹងថាឲ្យយកនំមកឲ្យគាត់បរិភោគបន្តិចមកតាមរយៈការថ្វាយយ៉ាងប្រញាប់ប្រញាល់របស់ស្ត្រីម្នាក់នោះបានធ្វើឲ្យនាងទទួលបាននូវព្រះពរដែលជាចំណីអាហារសម្រាប់ការបរិភោគនៅក្នុងផ្ទះឥតដែលមានពេលដាច់សោះឡើយទោះបីជាពេលនោះមានមនុស្សជាច្រើនជួបប្រទះនូវអំណត់ក៏ដោយតែគ្រួសាររបស់ស្ត្រីម្នាក់នេះមានបរិបូរវិញមុនពេលដែលព្រះជាម្ចាស់ទ្រង់ប្រទានព្រះពរដល់យើងម្នាក់ម្នាក់ទ្រង់ចង់ឲ្យយើងគ្រប់គ្នាថ្វាយទៅកាន់ព្រះអង្គជាមុនសិនហើយអ្វីបានជាព្រះជាម្ចាស់បានបញ្ជូនអេលីយ៉ាទៅកាន់ស្ត្រីសាដតីដែលនាងគ្មានប្តីនាងមានតែកូនជំទង់ម្នាក់ប៉ុណ្ណោះហើយនៅហើយឲ្យទៅសុំនំដែលនាងនៅសល់ចុងក្រោយដូច្នេះទៅវិញការនេះគឺដើម្បីនឹងព្រះអាចនឹងប្រទានពរដល់ស្ត្រីម្នាក់នោះឲ្យនាងអាចយកឈ្នះលើការអំណត់នេះបានក៏មានពេលព្រះជាម្ចាស់ទ្រង់ដាក់ការនេះមកលើខ្ញុំទ្រង់ដាក់ការនេះមកលើអស់លោកអ្នកបងប្អូនផងដែរខ្ញុំសង្ឃឹមថាអ្នករាល់គ្នានឹងជឿលើការពិតនេះហើយខ្ញុំហើយក៏កុំឲ្យឱកាសដែលព្រះអាចនឹងប្រទានពរដល់យើងម្នាក់ម្នាក់កន្លងបាត់ឲ្យសោះស្ត្រីក្រុងស្រុកតាបានស្ដាប់បង្គាប់ហើយគាត់ស្គាល់អេលីយ៉ាថាអេលីយ៉ាគឺជាមនុស្សសំណប់របស់ផងព្រះលទ្ធផលគឺថាផ្ទះរបស់ស្ត្រីម្នាក់នេះមានអាហារបរិភោគឥតដែលដាច់ឡើយចូលយើងបម្រើដល់ព្រះជាម្ចាស់នៅអ្វីដែលយើងមានចូលយើងបម្រើដល់ព្រះជាម្ចាស់នៅអ្វីដែលយើងមានដូចជាស្ត្រីម្នាក់នេះគាត់បានបម្រើដល់បើបម្រើរបស់ផងព្រះអង្គនៅអ្វីដែលគាត់មានដោយដែលស្ត្រីមេម៉ាយក្រុងសារ៉ាប់តាដែលបានថ្វាយព្រេងនិងម្សៅដែលនៅសល់ចុងក្រោយទៅមនុស្សរបស់ព្រះជាយ៉ាងណាក៏សូមឲ្យយើងបានថ្វាយអ្វីដែលយើងមានហើយបម្រើដល់ព្រះជាយ៉ាងនោះដែរដូច្នេះហើយខ្ញុំជឿថាយើងនឹងទទួលបាននៅព្រះពរដោយដែលស្ត្រីមេម៉ាយម្នាក់នោះបានទទួលដែរអាមែនចូលយើងស្វែងរកមើលថាតើអ្វីដែលយើងកំពុងមានសពថ្ងៃនេះតើអ្វីដែលយើងមានដើម្បីនឹងធ្វើសម្រាប់នគររបស់ព្រះជាម្ចាស់ហើយយករបស់ដែលព្រះជាម្ចាស់ប្រទានមកយើងទៅប្រើដើម្បីនគររបស់ទ្រង់វិញបើយើងធ្វើដូច្នេះនោះព្រះជាម្ចាស់នឹងប្រទានរង្វាន់យ៉ាងធំមកកាន់យើងថែមទៀតផងមានរឿងមួយស្ដីអំពីអធិរាជអូគាសសូមអធិស្ឋានញ៉ាំទឹកបន្តិចស្ដេចមួយអង្គដែលមានព្រះនាមថាអូគាសទ្រង់គ្រប់គ្រងនៅលើចក្រភពរ៉ូមគ្រានោះចៅសមុទ្រដែលល្បីល្បាញម្នាក់បានធ្វើការរំខានដល់ប្រជាជន
អត់ដែលស្រាក់ស្រានប្រជាជនរស់នៅអត់ដែលមានសេចក្តីសុខរស់នៅប្រកបដោយការភិតភ័យជារៀងរាល់ថ្ងៃដូច្នេះព្រះមហាក្សត្រក៏ឲ្យប្រកាសទូទាំងព្រះនគរនឹងផ្ដល់រង្វាន់ដល់ល្អដល់អ្នកណាដែលអាចកាត់ក្បាលចោលសមុទ្របានថ្ងៃមួយមានសុភិបុរសម្នាក់បានចូលមកហើយនិយាយថាគាត់នឹងប្រគល់ក្បាលចោលសមុទ្រដែលស្ដេចកំពុងទៅស្វែងរកនោះព្រះមហាក្សត្រក៏បានសួរថាតើអ្នកអាចនឹងកាត់ក្បាលចោលសមុទ្រនោះបានយ៉ាងដូចម្ដេចតើអ្នកប្រើវិធីបែបណាសុភិបុរសនោះបានឆ្លើយថាដោយសារខ្ញុំនេះឯងជាបិសាចចោលសមុទ្រនោះហើយដូច្នេះខ្ញុំនឹងអាចថ្វាយក្បាលខ្ញុំទៅកាន់ព្រះអង្គបានខ្ញុំនឹងមិនទទួលយករង្វាន់ប្រសិនបើព្រះអង្គអភ័យទោសឲ្យខ្ញុំម្ដងនោះខ្ញុំសូមសន្យាថាខ្ញុំនឹងរស់នៅសម្រាប់អ្នកដទៃចាប់ពីពេលនេះតទៅព្រះមហាក្សត្រសម្បាយព្រះទ័យឲ្យសួរថាតើហេតុអ្វីបានជាអ្នកមានចិត្តបែបនេះបានជាធ្វើបែបនេះទៅវិញគាត់បានឆ្លើយថារហូតមកដល់ពេលនេះខ្ញុំបានរស់នៅធ្វើឲ្យអ្នកដទៃឈឺចាប់និងប្លន់យកទ្រព្យសម្បត្តិរបស់គេអស់ជាច្រើនប៉ុន្តែចាប់ពីពេលនេះតទៅជីវិតរបស់ខ្ញុំដែលនៅសល់ខ្ញុំចង់រស់នៅជាប្រយោជន៍សម្រាប់អ្នកដទៃវិញគាត់ត្រូវបានគេលើកលែងទោសព្រះមហាក្សត្របានអត់ទោសឲ្យគាត់ប្រជាជននៅក្នុងប្រទេសនោះក៏បានអភ័យទោសឲ្យគាត់ហើយគាត់បានបម្រើព្រះមហាក្សត្រយ៉ាងល្អបម្រើប្រទេសយ៉ាងល្អហើយក្រោយមកគាត់បានក្លាយទៅជាមេបញ្ជាការកងនាវាចរឥឡូវយើងបែរទៅនិយាយអំពីស្ត្រីទីក្រុងសរុបតាវិញនិយាយពីស្រីសរុបតាវិញដំបងឡើយធំម្សៅរបស់ស្រីសរុបតានេះគឺមានយ៉ាងពេញគាត់មានទាំងម្សៅគាត់មានទាំងប្រេងគាត់មានទាំងអ្វីយ៉ាងច្រើនប៉ុន្តែឥឡូវគឺវាអស់ទៅហើយហេតុអីបានវាអស់តើអ្នកណាប្រើវាឲ្យអស់តើអ្នកណាបរិភោគម្សៅនឹងអស់តើអ្នកណាជាអ្នកបរិភោគគឺគាត់ហើយនឹងកូនរបស់គាត់ឯងគាត់បរិភោគមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចហើយវានៅសល់តែបន្តិចចុងក្រោយនឹងអស់ទៅរហូតមកដល់ពេលនេះយើងបានប្រើប្រាស់ពេលវេលារបស់យើងដែលព្រះទ្រង់បានប្រទានឲ្យយើងបានប្រើប្រាស់ទ្រព្យសម្បត្តិរបស់យើងយើងបានប្រើប្រាស់កម្លាំងរបស់យើងនៅគ្រប់ទីកន្លែងទាំងអស់ដូច្នេះហើយយើងកំពុងតែនៅទទេយើងកំពុងតែនៅទទេរហូតដល់យើងថាអត់មានពេលទេរហូតដល់យើងថាអត់មានទ្រព្យសម្បត្តិទេរហូតដល់យើងថាអត់មានកម្លាំងទេហើយអីដោយសារតែយើងប្រើវាអស់ដូច្នេះហើយយើងកំពុងតែនៅទទេដោយដែលធំម្សៅរបស់ស្រីមេម៉ាយនៅទទេយ៉ាងដូច្នោះដែរតើអ្នកណាជាអ្នកប្រើពេលវេលានឹងតើអ្នកណាជាអ្នកប្រើទ្រព្យសម្បត្តិនឹងតើអ្នកណាជាអ្នកប្រើកម្លាំងនឹងហើយប្រើវាទាំងអស់នោះសម្រាប់នោះណាគឺយើងម្នាក់ម្នាក់គឺខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនយើងម្នាក់ម្នាក់ទាំងអស់គ្នាជាអ្នកប្រើឥឡូវនេះខ្ញុំសង្ឃឹមថាអ្នករាល់គ្នាអាចនឹងប្រើវាសម្រាប់អ្វីសម្រាប់ដំណឹងល្អសម្រាប់នគររបស់ព្រះជាម្ចាស់វិញខ្ញុំសង្ឃឹមថាអ្នករាល់គ្នាអាចនឹងប្រើកម្លាំងដែលនៅសល់បន្តិចចុងក្រោយនេះដែលនៅសល់បន្តិចចុងក្រោយនេះសម្រាប់ជាសរីរុងរឿងរបស់ព្រះជាម្ចាស់សម្រាប់ថ្វាយសរីរុងរឿងដល់ព្រះជាម្ចាស់អាមែននៅពេលនោះព្រះជាម្ចាស់ទ្រង់នឹងធ្វើអ្វីនៅពេលនោះព្រះជាម្ចាស់នឹងបំពេញធំមួយសៅព្រះជាម្ចាស់នឹងបំពេញធុងអង្ករព្រះជាម្ចាស់នឹងបំពេញបេអង្ករព្រះជាម្ចាស់នឹងបំពេញខាប់របស់យើងឲ្យពោពេញឡើងជាក់ជាមិនខានឡើយអាមែនមានលោកម្នាក់ឈ្មោះចតមយូឡឺលោកម្នាក់នេះគាត់ទទួលបាននៅការឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់គាត់50,000 ដុល្លារវ៉ាវគ
ាត់បានទទួលការឆ្លើយតបនៅសេចក្តីទិដ្ឋានរបស់គាត់50000ដងគាត់បានថ្លែងធ្វើទីបន្ទាល់នៅក្នុងគូកំណើតលើកទី90របស់គាត់ថាខ្ញុំបានថ្វាយអ្វីគ្រប់យ៉ាងចំពោះព្រះជាម្ចាស់ហើយខ្ញុំបានទទួលរបស់គ្រប់យ៉ាងទាំងអស់មកពីព្រះជាម្ចាស់ដូច្នេះហើយខ្ញុំបានរស់នៅក្នុងជីវិតមិនដែលខ្វះខាតអ្វីនោះឡើយការពិតអាចកំបាំងនៃការដែលបានទទួលអ្វីៗទាំងអស់គឺជាការដែលថ្វាយទាំងអស់ថ្វាយទាំងអស់ទៅណាថ្វាយទាំងអស់ទៅព្រះសពថ្ងៃដោយសារពួកគ្រីស្ទបរិស័ទដោយសារខ្ញុំដោយសារអស់លោកអ្នកបងប្អូនដែលជាអ្នកជឿព្រះយេស៊ូវគ្រីស្ទមិនដឹងអំពីកោតការនេះដូច្នេះហើយទើបយើងមិនអាចនឹងទទួលបាននូវបទពិសោធន៍នៃភាពបរិបូរណ៍នៃព្រះជាម្ចាស់បានព្រះពរដែលព្រះជាម្ចាស់សន្យាគឺមាន 32,500 ប្រភេទអញ្ចឹងបើសិនខ្ញុំហើយនឹងអស់លោកអ្នកបងទាំងអស់គ្នារស់នៅក្នុងជីវិតមួយស្ដាប់បង្គាប់ព្រះតាមរយៈព្រះបន្ទូលសន្យានោះអ្នកហើយនឹងខ្ញុំនឹងរស់នៅក្នុងជីវិតមួយដែលមានព្រះពរគ្រប់ទាំងអស់អាមែនជាការពិតណាស់ទោះបីជាអ្វីដែលយើងមានវាមានចំនួនតិចតួចក៏ដោយក្តីប៉ុន្តែប្រសិនបើយើងថ្វាយវាទៅព្រះជាម្ចាស់នោះខ្ញុំជឿថាព្រះជាម្ចាស់នឹងបំពេញយើងឲ្យបានពេញជាបរិបូរណ៍ឡើងអាមែនពេលថ្វាយដោយសេចក្តីជំនឿដ៏ពិតនោះនឹងបានជួបនូវបទពិសោធន៍នៃការអស្ចារ្យធំក្នុងព្រះបន្ទូលថ្ងៃនេះព្រះបន្ទូលដែលមិនមែនព្រះបន្ទូលដែលមិនអាចនឹងរំលងបានគឺនៅក្នុងខទី9ព្រះបន្ទូលដែលយើងមិនអាចមើលរំលងបាននោះគឺនៅក្នុងខទី9ដែលមានសរសេរយ៉ាងដូចនេះថាចូលក្រោកឡើងទៅឯសរិបតាជាទីក្រុងរបស់ពូស៊ីដូនអាស្រ័យនៅទីនោះវិញចុះអញបានបង្គាប់ស្រីមេម៉ាយម្នាក់នៅទីនោះឲ្យចិញ្ចឹមឯងពេលវេលានោះអេលីយ៉ាកំពុងតែស្នាក់នៅក្នុងជ្រោះកេរីតខាងជើងនៃប្រទេសអ៊ីស្រាអែលប៉ុន្តែព្រះជាម្ចាស់បានមានព្រះបន្ទូលទៅកាន់គាត់ថាចូលឯងទៅឯសារបតាឯទីក្រុងសារបតាឯស្ត្រីសារបតាជាទីក្រុងរបស់ពួកស៊ីដូនវិញព្រះបន្ទូលនេះគឺជាព្រះបន្ទូលបង្គាប់ឲ្យគាត់ទៅកាន់ទឹកដីរបស់ពួកសាសន៍ដទៃចូលទៅហើយអាស្រ័យនៅទីនោះនោះអញបានបង្គាប់ស្ត្រីមេម៉ាយម្នាក់នៅទីនោះឲ្យចិញ្ចឹមឯងឲ្យផ្ដល់អាហារឲ្យឯងបរិភោគអាមែនយើងមិនអាចនឹងដឹងបានឡើយថាស្ត្រីម្នាក់នោះបានស្ដាប់ឬសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ដែលទ្រង់បានបង្គាប់ឲ្យនាងឲ្យអាហារដល់ហោរ៉ាអេលីយ៉ាបរិភោគឬក៏យ៉ាងណានោះទេយើងមិនអាចដឹងបានទេទោះបីជាយ៉ាងណាក៏ដោយក៏ស្ត្រីក្រុងសរិបតាម្នាក់នេះបានឲ្យអាហារទៅអេលីយ៉ាបរិភោគតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះជាម្ចាស់បានប្រទានដួងចិត្តនៃការស្ដាប់បង្គាប់ដល់ស្ត្រីម្នាក់នេះស្ត្រីសាសដតីបានថ្វាយអាហារជាចុងក្រោយដោយសារគាត់ជឿលើពាក្យសម្ដីរបស់ហោរ៉ាអេលីយ៉ាបន្ទាប់មកអ្វីដែលចម្លែកនោះគឺដបប្រេងគឺធុងម្សៅរបស់ស្ត្រីម្នាក់នោះមិនដែលរីងស្ងួតនោះឡើយបើគ្រាន់តែស្ដាប់បង្គាប់និងជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់តែប៉ុណ្ណោះនោះព្រះជាម្ចាស់ទ្រង់នឹងចាក់បំពេញនូវបទពិសោធន៍នៃការអស្ចារ្យដ៏ធំដល់យើងនៅថ្ងៃនេះព្រះជាម្ចាស់ក៏បានបង្គាប់មកយើងទាំងអស់គ្នាដែរព្រះជាម្ចាស់ទ្រង់បង្គាប់ថាចូលឯងប្រើសុខភាពចុងក្រោយរបស់ឯងសម្រាប់ព្រះជាម្ចាស់ចុះចូលឯងប្រើទ្រព្យសម្បត្តិចុងក្រោយរបស់ឯងសម្រាប់ការប្រកាសដំណឹងល្អចុះចូលឯងប្រើកម្លាំងចុងក្រោយរបស់ឯងថ្វាយទៅកាន់ព្រះជាម្ចាស់ចុះតែអ្វីជារបស់ចុងក្រោយរបស់អ្នករាល់គ្នាដែលអ្នករាល់គ្នាគិតថាខ្ញុំអាចស្វែងទៅព្រះដើម្បីនគររបស់ទ្រង់បានបើសិនជាស្រីម្នាក់នោះនគររបស់គាត់បានបរិភោគអាហារលើកចុងក្រោយអស់នោះប្រហែលជាពួកគាត់នឹងត្រូវស្លាប់ដោយការអត់ឃ្លានជាមិនខាន
ហើយព្រោះការគ្មានអាហារបរិភោគប៉ុន្តែពួកគេបានធ្វើតាមបង្គាប់របស់ព្រះជាម្ចាស់ហើយបានថ្វាយទៅដល់ព្រះជាម្ចាស់ដូច្នេះពួកគេស្លាប់ឬអត់អត់ទេពួកគេមិនស្លាប់ទេមិនតែប៉ុណ្ណោះពួកគេមានជីវិតរស់នៅរហូតការដែលអ្នករស់គ្នាថ្វាយទៅកាន់ព្រះមិនមែនជាការខាតបង់ទេមិនមែនជាការអស់ទេមិនមែនជាការអត់ឡើយប៉ុន្តែជាការដាំគ្រាប់ពូជនៃព្រះពរវិញព្រះជាម្ចាស់ទ្រង់បានមានព្រះបន្ទូលមកកាន់យើងដូចដែលទ្រង់បានមានព្រះបន្ទូលទៅកាន់ស្ត្រីក្នុងក្រុងសរតាដែរថាចូលប្រើម្សៅនិងប្រេងចុងក្រោយរបស់ឯងព្រមទាំងសម្រាប់នគររបស់ព្រះជាម្ចាស់នោះឯងនឹងទទួលបាននូវព្រះគុណនិងព្រះពរឥតដែលរីងស្ងួតហួតហែងឡើយអរលោកអ្នកបងប្អូនជាទីស្រឡាញ់គ្រប់រាប់អានអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទដែលជាព្រះជាម្ចាស់នៃយើងចូលយើងប្រើអ្វីដែលយើងមានចូលយើងប្រើអ្វីដែលយើងមានមិនថាវាជាពេលវេលាមិនថាវាជាសុខភាពមិនថាវាជាទ្រព្យសម្បត្តិមិនថាវាជាកម្លាំងមិនថាវាជាគំនិតប្រាជ្ញាមិនថាជារបស់អ្វីដែលយើងមានទោះបីរបស់នោះវាតិចក្តីទោះបីរបស់នោះតូចក្តីទោះបីរបស់នឹងមិនធំក្តីសូមឲ្យយើងបានប្រើរបស់នោះសម្រាប់នគររបស់ព្រះសូមឲ្យយើងបានប្រើរបស់នោះដើម្បីផ្សាយដំណឹងល្អរបស់ព្រះដើម្បីប្រណិមនឹងព្រះកិត្តិយសរបស់ព្រះអង្គនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅលើសកលលោកទាំងមូលអស់លោកធ្វើទៅអស់លោកនឹងទទួលបាននូវបទពិសោធន៍អស់លោកអ្នកបងប្អូនទាំងអស់គ្នាធ្វើទៅនឹងទទួលបានបទពិសោធន៍ដូចជាស្ត្រីសាសសាមារីទទួលបានទឹករសយ៉ាងណាដូចជាស្ត្រីក្រុងសរិបតាទទួលបាននូវព្រះពរជាប្រេងជាម្សៅយ៉ាងណាដូចជាកូនកតញ្ញូទទួលបានមាសយ៉ាងណាអស់លោកអ្នកបងប្អូននឹងទទួលបាននូវព្រះពរដែលព្រះទ្រង់បានត្រៀមប្រទានឲ្យតើអស់លោកអ្នកបងប្អូនបានស្ដាប់តើទេអំបញ្ញមិនខ្ញុំនិយាយថាព្រះពររបស់ព្រះមានរហូតដល់32,500ប្រភេទ32,500ប្រភេទដល់លោកម្នាក់ឈ្មោះចុចមូលគាត់បានអធិដ្ឋានតែព្រះទ្រង់បានឆ្លើយតបប្រមាណ10,000ដងគឺព្រះទ្រង់បានឆ្លើយតបគាត់50,000ដងហេតុអីដោយសារតែពួកគាត់ដោយសារតែពួកគាត់រស់នៅក្នុងជីវិតមួយកកតញ្ញូរស់នៅក្នុងជីវិតមួយស្មោះត្រង់ចំពោះព្រះរស់នៅក្នុងជីវិតមួយស្ដាប់បង្គាប់រស់នៅក្នុងជីវិតមួយដែលធ្វើតាមព្រះរស់នៅក្នុងជីវិតមួយដែលថ្វាយអ្វីៗទាំងអស់ដល់ព្រះដូច្នេះសូមឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នារស់នៅក្នុងជីវិតបែបហ្នឹងគឺថ្វាយអ្វីដែលយើងមានសម្រាប់នគររបស់ព្រះទ្រង់សម្រាប់ដំណឹងល្អរបស់ព្រះប្រងសូមព្រះទ្រង់បានប្រទានពរដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាបាទជម្រាបលា